ជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីក្នុងវីដេអូនេះគឺខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀបទិញ like បូកនឹង follow page បាទឬមកក៏ហៅថារបៀប boost យក like និង follow បាទនៅលើ page របស់យើងណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចង់ដាក់ page បាទចង់ដាក់ like ចង់ដាក់ follow នៅលើ page របស់យើងឲ្យច្រើនបងប្អូនអាចធ្វើតាមវីដេអូនេះបានណាបងប្អូនគេបាទអញ្ចឹងអត់មានការប៉ះពាល់អ្វីទេបាទជាបទពិសោធន៍លក់កន្លងមកបាទច្រើនឆ្នាំនេះគឺអត់ដែលមានបញ្ហាថាពេលយើងដាក់ទៅមានបញ្ហា page អីទេណាបងប្អូនបាទអញ្ចឹងគឺអត់ដែលមានទេណាបងប្អូនបាទអញ្ចឹងបងប្អូនចង់ធ្វើអីបងប្អូនអាចធ្វើតាមវីដេអូនេះបានណាបងប្អូន OK បាទអញ្ចឹងខ្ញុំបង្ហាញតែម្ដងហើយគឺធ្វើនេះគឺយើងធ្វើនៅក្នុង website ខ្មែរ MMM បងប្អូន OK បាទអញ្ចឹងសម្រាប់បងប្អូនអត់ទាន់ចេះចុះឈ្មោះបងប្អូនអាចទៅចុះឈ្មោះបានបាទហើយនេះគឺជា website ខ្មែរ MMM បាទបងប្អូនចូល Chrome ឬមួយក៏ចូល Safari ទៅបងប្អូនពាក្យ search ពាក្យថាខ្មែរ MMM មកគឺបងប្អូននឹងឃើញ website ខ្មែរ MMM ហើយណាបងប្អូនបាទអញ្ចឹងខ្ញុំសូមថយមកវិញបាទពេលបងប្អូនចុះឈ្មោះហើយបងប្អូនដាក់លុយសិនទៅបាទដាក់ប្រមាណក៏បានដែរស្រេចបងប្អូនអញ្ចឹងណាបាទហើយយើងដាក់នេះគឺងាយស្រួលមែនតើដាក់តាម ABA បាទ ACLEDA Wing បាទតាមណាក៏បានដែរឲ្យតែ scan QR code កើតណាបងប្អូនគេបាទអញ្ចឹងគឺបងប្អូនអាចដាក់លុយអឺចូលបានភ្លាមភ្លាមតែម្ដងបាទក្នុងម៉ោងយប់ឬថ្ងៃនិយាយទៅបងប្អូនដាក់ស្មានណាចូលស្មានហ្នឹងអញ្ចឹងណាបងប្អូនគេបាទអញ្ចឹងបងប្អូនអាចទៅមើលវីដេអូព្រាននឹងបានណាបងប្អូនបាទឥឡូវសូមចាប់ផ្ដើមតែម្ដងកុំឲ្យវីដេអូនេះវែងពេកបាទអញ្ចឹងសូម refresh មួយបាទបន្ទាប់ពីបងប្អូន refresh រួចហើយគឺជាស្រ័យបន្ទាប់ពីខ្ញុំ refresh ហើយខ្ញុំអូមើលអញ្ចឹងបាទមើលអញ្ចឹងបងប្អូនចង់ប្រើសេវាកម្មមួយណាគឺមានច្រើនចេះបាទអញ្ចឹងខ្ញុំប្រើនៅក្នុងវីដេអូនេះគឺប្រើសេវាកម្ម like បូកនឹង follow បាទអញ្ចឹងមានន័យថាយើងទិញ page like បូកនឹង follow អញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនចុចនៅកន្លែងនេះមកបាទហើយយើងចុចនៅកន្លែង page like បូកនឹង follow នេះមកបាទបន្ទាប់មកទៀតយើងចុចនៅកន្លែង service នេះមកអញ្ចឹងបងប្អូននឹងរើសយកសេវាកម្មណាមួយដែលបងប្អូនចង់ប្រើបាទសេវាកម្មខាងលើនេះគេនេះក៏បានបាទសេវាកម្មខាងមួយណាក៏បានតែបងប្អូនអញ្ចឹងណាបងប្អូនបាទមុននឹងទិញយើងត្រូវមើលកន្លែងនេះបងប្អូន OK បាទកន្លែងនេះអញ្ចឹងកាលណាវាដាក់ថា3ម៉ោង30 33នាទីអញ្ចឹងគឺមានន័យថាពេលយើងបញ្ជាទិញអញ្ចឹងទៅគឺប្រហែលជា3ម៉ោងក្រោយគឺយើងទទួលបានលទ្ធផលអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងនឹងមានន័យបែបហ្នឹងអញ្ចឹងណាបងប្អូនហើយយើងអាចមើលសេវាកម្មផ្សេងផ្សេងទៀតបានណាបងប្អូនបាទនេះ21ម៉ោងជាងហើយមកក្រោមនេះអានេះក្រោមនេះគឺ2ម៉ោងបាទ2ម៉ោងជាងអញ្ចឹងបងប្អូនអាចប្រើសេវាកម្មនឹងបានណាបងប្អូន OK បាទសេវាកម្មណាដែលមានតម្លៃកាន់តែថ្លៃគឺវាគុណភាពវាកាន់តែល្អអញ្ចឹងណាបងប្អូនបាទអញ្ចឹងអានឹងសម្រាប់បងប្អូនចង់ប្រើទេណាបងប្អូនបាទហើយកន្លែង link នេះគឺជាងយក link page របស់យើងមកដាក់មកបងប្អូនបាទ copy link page របស់យើងមកណាបាទសម្រាប់ខ្ញុំខ្ញុំ copy link page ហ្នឹងរួចហើយខ្ញុំចុច paste តែម្ដងបាទអញ្ចឹង paste link page យើងបញ្ចូលបន្តមកទៀតយើងដាក់ចំនួនខាងក្រោមនេះបងប្អូនគេបាទកន្លែងបរិមាណនេះណាបាទអញ្ចឹងយើងដាក់ចំនួនថាយើងចង់ដាក់ប្រមាណបាទសម្រាប់ខ្ញុំខ្ញុំចង់ដាក់100បាទ100អញ្ចឹងទៅបាទអញ្ចឹងគិតលុយអស់11សេនបាទហើយបន្ទាប់មកខ្ញុំចុច submit មកដើម្បីបញ្ជូនការបញ្ជាទិញរបស់ខ្ញុំហ្នឹងទៅចូល system ណាបងប្អូនបាទចុចកន្លែងហ្នឹងមកបាទបន្ទាប់មកឃើញពាក្យថា your order has been ជាស្រ័យ your order received ណាបងប្អូនគេបាទអញ្ចឹងការបញ្ជាចេញរបស់យើងបានទទួលយកណាបងប្អូនបាទវាមាន ID មាន order ID របស់យើងមានឈ្មោះសេវាកម្មមាន link មានចំនួនដែលយើងបានដាក់មានគិតលុយមាន balance ដែលយើងនៅសល់អីចឹងណាបងប្អូនបាទអញ្ចឹងមានន័យថាយើងបានបញ្ជាទិញជោគជ័យហើយណាបងប្អូនប្រហែលជា2ម៉ោងក្រោយគឺយើងទទួលបានលទ្ធផលហើយបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត bye bye.